សូមគោរពជំរាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានក៏ដូចជាចំណេះដឹងផ្សេងផ្សេងតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះអត្តបទ Channel យើងខ្ញុំបាននាំអារម្មណ៍ប្រិយមិត្តមកជួបជាមួយនឹងព័ត៌មានថ្មីថ្មីទាក់ទងទៅនឹងរឿងរ៉ាវប្រចាំថ្ងៃនៅក្នុងសង្គមអត្តបទព័ត៌មានរបស់យើងពេលនេះមានចំណងជើងថាភ្ញាក់ផ្អើលពលរដ្ឋ70គ្រួសារតវ៉ាលើលោកព្រាបសុវត្ថិរហូតដល់ទៅ4ចំណុចធំធំប្រុសតែដើម្បីឲ្យជ្រាបកាន់តែច្បាស់អំពីអត្ថបទព័ត៌មានតាក់ទងទៅនឹងរឿងរ៉ាវរបស់លោកព្រាបសុវត្ថិកាលពីម្សិលមិញនេះមានប្រជាជនចំនួន70គ្រួសារដែលបានតវ៉ាទៅលើលោកព្រាបសុវត្ថិចាដែលបានធ្វើរោងឈើបិទផ្លូវពិបាកក្នុងការធ្វើដំណើរហេតុនេះឥឡូវនេះប្រជាជនតវ៉ាចំនួន4ចំណុចធំធំដើម្បីឲ្យជ្រាបកាន់តែច្បាស់នោះសូមប្រិយមិត្តតាមដានទាំងអស់គ្នាជាមួយនឹងអត្ថបទ Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតសូមប្រិយមិត្តជួយចុច Subscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងចា៎ការពីពេលថ្មីថ្មីនេះកំពូលតារាចម្រៀងប្រុសកលុកព្រាបសុវត្ថិត្រូវបានប្រជាពលរដ្ឋជាង70គ្រួសារដែលរស់នៅម្ដុំផ្ទះរបស់លោកតវ៉ាសូមឲ្យអាជ្ញាធរជួយដោះស្រាយខណៈ4ចំណុចធំធំប្រុសតែរំខានដល់អ្នកជិតខាងរហូតដល់4ចំណុចឯណោះកាលពីរសៀលនេះប្រជាពលរដ្ឋ70គ្រួសារបានប្រមូលផ្ដុំគ្នាដើម្បីតវ៉ានៅផ្លូវលំក្រុង3ភូមិច្រេះសង្កាត់គោកឃ្លៀងខណ្ឌសែនសុខរាជធានីភ្នំពេញខណៈប្រជាពលរដ្ឋជាង70គ្រួសារនោះបានលើកឡើងថាពួកគាត់តវ៉ានេះគឺសុំឲ្យអាជ្ញាធរសង្កាត់ទួលចាគោកឃ្លៀងខណ្ឌសែនសុខនឹងដោះស្រាយជូនពួកគាត់ចំនួន4ចំណុចធំធំមាន1ឈប់ឲ្យគាត់ធ្វើរបងបំពេញលើផ្លូវសាធារណៈទៀត2ឈប់ធ្វើរោងឈើបាត់ផ្លូវរបស់ប្រជាជន3ឈប់ចតរថយន្តបាត់ផ្លូវគ្មានសណ្ដាប់ធ្នាប់និង4ឈប់រោសំលេងរថយន្តលាន់ខ្លាំងដេកពួនមិនបានតែទោះបីជាយ៉ាងណាយើងមិនទាន់មានការបញ្ជាក់ពីខាងលោកព្រាបសុវត្ថិនៅឡើយទេខណៈដែលយើងនឹងតាមដានបន្តទៀតថាតើរឿងរ៉ាវនេះនឹងទៅជាយ៉ាងណាបានជាប្រជាពលរដ្ឋក៏ដូចជាអ្នកជិតខាងផ្ទះរបស់លោកព្រាបសុវត្ថិមានចំនួនដល់ទៅ70គ្រួសារផ្ទុះការរិះគន់ក៏ដូចជាដល់ថ្នាក់ប្តឹងផ្ដាល់ដល់អាជ្ញាធរមូលដ្ឋានឲ្យជួយដោះស្រាយក្នុងរឿងរ៉ាវនេះនោះ4ចំណុចធំធំនេះគឺមើលទៅដូចជាសំខាន់ខ្លាំងណាស់ក្នុងការរស់នៅប្រចាំថ្ងៃដ៏មានផលសម្លេងប៉ះពាល់រំខានខ្លាំងខ្លាំងពេកពួកគាត់ដេកពួនមិនបាននឹងការចតរថយន្តគ្មានសណ្ដាប់ធ្នាប់បាត់ផ្លូវគាត់និងមួយទៀតឈប់ធ្វើរោងឈើបាត់ផ្លូវនិងឈប់បំពេញរបងឬផ្លូវសាធារណៈទៀតតាំងដើម3ជ្រាបកាន់តែច្បាស់តើរឿងរ៉ាវបន្តទៀតលោកព្រាបសុវត្ថិចេញមុខបកស្រាយយ៉ាងណាជាមួយនឹងរឿងនេះសូមប្រិយមិត្តចាំតាមដានទស្សនាជាមួយនឹងអត្តបត Channel សំថប់ចា Channel យើងខ្ញុំតែមុននឹងឈានចូលដល់ព័ត៌មានកាន់តែលម្អិតនោះសូមប្រិយមិត្តជួយSubscribe និង Like ឲ្យ Channel យើងខ្ញុំម្នាក់មួយផងសម្រាប់អត្តបត ព័ត៌មានមួយនេះ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា